បាមិនជឿសូមកុំប្រមាទអនុមោទនីបੰន1វត្តមនីបੰន2បានឡើងឋានសួរពិតពិតផ្ទះសំណាក់មួយកន្លែងប្រកាសស្វែងរកម្ចាស់ស្រាក់សូមមកយកវិញផងនៅលើបណ្ដាញសង្គម Facebook ថ្មីថ្មីនេះមានរឿងដ៏អស់សម្ដែងមួយបានធ្វើឲ្យមានការភញផ្អើលយ៉ាងខ្លាំងតែម្ដងគណៈដែលម្ចាស់ផ្ទះសំណាក់មួយបានប្រកាសស្វែងរកគូស្នេហ៍មួយគូ ឲ្យមកយកចានស្រាក់ប្រឡប់ទៅវិញបន្ទាប់ពីមកពិវត្តនំគ្នាឈានចូលសម្រាប់រយៈពេល3ម៉ោងហើយក៏ផ្លិចយកទៅវិញនេះបើយោងទៅតាមកញ្ញានីហ្វេសប៊ុកឈ្មោះថាសុភ័នឆេងបានបង្ហោះរូបភាពពិតๆនិងភ្ជាប់សារស្វែងរកម្ចាស់ស្រាក់យ៉ាងដូចនេះថាផ្ទះសំណាក់ស្ទឹងលៀបយើងខ្ញុំសូមប្រកាសស្វែងរកម្ចាស់ស្រាក់ដែលបានមកវេចង្ហាន់ចំនួន3ម៉ោងក្នុងផ្ទះសំណាក់ខ្ញុំបាទ សោមមកទទួលយកស្រាក់ទៅវិញផងវេប៉ុនទទួលចង្ហាន់ផ្លិចយកស្រាក់សោមអនុមោទនីប៉ុនតែអ្វីដែលនឹកស្មានមិនដល់នោះគឺក្រ ாய் ផុសមួយនេះត្រូវបានបង្ហោះនៅលើបណ្ដាញសង្គមត្រឹមតែ3ម៉ោងប៉ុណ្ណោះយើងឃើញថាទទួលការចាប់អារម្មណ៍យ៉ាងខ្លាំងដោយមានអ្នកខ្លះចូលខមមិនចូលសៀកខបខបតែម្ដង ជាស្ដែងក្រោយពីបានឃើញរូបភាពដ៏អស្ចារ្យមួយនេះអ្នកលេងបណ្ដាញសង្គមបានចូលខមមិនលេងសើចឡើងព្រមព្រាតជិញពីធ្វើបនទៅវត្តភ្លាមទៅឡើងឋានសួគ៌ផ្លេតបនបានពិតពិតមិនជាគំប្រមាតសោមអនុមទនីពេលគេទៅវត្តគេបួងសួងថាឲ្យខ្ញុំឆាប់មានបុត្រអញ្ចឹងលោកតាប្រាប់ថាគុំឲ្យទៅដល់ផ្ទះតនក្រែងលោកតាភ្លេច មើលសារ៉េខាងលိုင်းណាតំនងចូលខាងលែងនឹងទៅអោហើយទៅអាចៅបង5ដុល្លារអូន5ដុល្លារ